សួស្តីអ្នកទាំងអស់គ្នាវីដេអូនេះខ្ញុំចង់ប្រាប់អ្នកអស់គ្នាអំពីម៉ូតូអ្នកអស់គ្នាថ្មីថ្មីជិះតូលាន់អាវហើយនិងលាន់កាតាបូមុខអ្នកអស់គ្នាបាទគោះទៅសូត្រត្រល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 អញ្ចឹងដើម្បីធ្វើឲ្យវាបាត់លាន់ហ្នឹងអ្នកអស់គ្នាត្រូវការដោះខ្ចៅកាតាបូនេះ3គ្រាប់ខាងលើនេះបាទដោះខ្ចៅ3គ្រាប់ហ្នឹងមកឲ្យអ្នកអស់គ្នាបើសិនជាមានធនធានដូចជាស្កុតមុខ2ឬក៏អីក៏បានដែរអ្នកនាងមកបិទអាគីនេះអាក្រោមកកាតាបូខាងក្រោយអ្នកនាងអញ្ចឹងមកបិទអាកាតាបូខាងក្រោយហ្នឹងទាំងសងខាងទាំងខាងនេះហើយនៅអាខាងខាងនោះនោះមួយទៀតមកហើយអ្នកនាងដាក់កាតាបូមុខនេះប្រសួរចូលវិញមកអញ្ចឹងវាស្ងាត់ហើយហើយអាវវាយកលឺត្រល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 ពេលអ្នកនាងជីកទៅអាហ្នឹងវាអាចទី1វាអាចឡងខ្ចៅហើយទី2បើអ្នកទាំងអស់គ្នានៅផ្ទះពិបាកមកជាងឆ្ងាយអញ្ចឹងអីវ៉ាហ្នឹងអ្នកអស់គ្នាអាចទិញស្កុតមក2ម្ដង1000មកបានហើយអ្នកអស់គ្នាបិទតាមនេះមកអ្នកតាមអាកន្លែងនេះវាយើងប្រហើបមកហើយយើងបិទបិទវាហ្នឹង4ជ្រុងមកបាទបិទមកកន្លែងផ្លាកកទឹកថ្នាំហ្នឹងផ្លាកកបន្ថែមវាហ្នឹងយើងបិទវាមកហើយយើងចាប់ខ្ចៅវិញធម្មតាបាទតែប៉ុណ្ណឹងមកជាការស្រាច់ហើយម៉ូតូអ្នកនាងភ្នាក់ច្រើនខ្ញុំជួបប្រទេសគឺវាលឺតែកាតាបូមុខឯងច្រើនជាងគេជាលាក់ទៅលាក់ទៅវាលឺអាកាតាបូមុខហ្នឹងខ្ទាល់ត្រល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 ហើយអ្នកនាងឲ្យមកយកមកឲ្យមើលភ្នាក់ច្រើនគាត់ថាខ្ទាល់ក្បាលគាត់ភ្នាក់ច្រើនគាត់យកមកឲ្យរឹតក្បាលប៉ុន្តែជាក់ស្ដែងអត់ខ្ទាល់ក្បាលទេគឺខ្ទាល់កាតាបូមុខភ្នាក់ច្រើនបាទជួបប្រទេសអញ្ចឹងលឺសូត្រត្រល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 